ការសាយហ្នឹងមានចំនួន2ភូមិគឺភូមិបំស័កហើយនិងភូមិកុពលីហើយឡាយភូមិបំស័កគេបានមកបានចុះទៅតល់ម្ដងពីគូសា3គូសានេះប្រហែលសរុបទៅច្រើនដែរណាបានខែដែរអ្នកបងប្អូនអ្នកដែលខំអត់ជួយហើយអ្នកមានអ្នកអនិច្ចកម្មទៀតអ្នកដែលនៅរួមបានច្រើនអ្នកដែលអនិច្ចកម្មហ្នឹងក៏បានច្រើនដែរហ្នឹងហើយហើយនៅញោមខាងកំពុងលីងការប៉ុតទៅត្រូវធ្វើតាមពីឆ្នាំទៅម៉េះហើយតាឆ្នាំទៅហ្នឹងក៏វាមិនទាន់ជួសស្បើយអាត្មាហ្នឹងក៏រៀងរវល់យ៉ាងណានៅសរចម្ពាក់ញោមវាឈឺទៀតញោមវាឈឺអញ្ចឹងទៅក៏អខានតែចាំអាត្មានៅចម្ពាក់សិនឥឡូវប្រាប់ញោមសាយថាញោមដែលចម្ពាក់ប្រមាណនោះណាដាក់មកពេលអស់ហ្មងតែចឹងហើយបាទរៀបចំមកពេលហ្នឹងចឹងហើយហើយទាំងអស់ហ្នឹងដូចទៅគ្នាយល់ទេណាហើយស្អីហ្នឹងដូចគ្នាទាំងអស់ចឹងហើយរៀបចំមកផ្លែក៏ក្តីអីក្តីហ្នឹងហើយទាំងអស់នេះយកបានមកទីញាតិញោមពុទ្ធបរិស័ទដែលប្រសងព្រះអង្គនិមន្តទៅបុណ្យទៅសម្ដែងធម៌ទេសនាហើយជួយតាទៅញោមយកមកប្រគេនចង្ហាន់ចឹងទៅអាត្មានេះលៃលោកទុកខ្លះសម្រាប់ការឲ្យទានហើយការចែកទានមិនមែនចែកតែញោមនឹងទេញោមពុកប្រឡែងវាជាភូមិផ្សេងផ្សេងភូមិរៀនភូមិជេខ្មោភូមិយើងបងស័កសែឲ្យតែក្រងសពម្បាក់មួយបច្ចាហ្នឹងអត់ទេមកហើយប្រាក់តែចឹងអាត្មាឲ្យរៀបចំសម្ភារៈរបស់ហ្នឹងដើម្បីជូនយោយោហើយបានបោថាបានច្រើនទេយោមណាបានមកវត្តតោះតោះតលហើយយោមណាហើយអត់ថាពុទ្ធព័ន្ធវាពុទ្ធព័ន្ធទេណាបានព្រាត់តែបានតោះតលយោយោជួយសរួលយោយោចំណុចខ្លះណាសរួលយោយោចំណុចខ្លះដើម្បីដោះស្រាយគ្រួសារគឺ50000តែមិនមកគ្រួសារគ្រួសារគឺ50000ក៏ពុវត្តមិនទៅច្បងដែរយល់ទេតែគេអត់កសាងគេខាងកសលប្រចាំនៅទឹកលើនៃជាដើមប៉ុន្តែនេះឆ្លៀតចាយចំណែកដើម្បីឲ្យយើងយកទៅអស់បានខ្លះហើយយើងទៅអត់មានទោសបីទេយល់យើងមានទោះបីក៏តែយើងលួចបងសោះសោះមកបានអោទៅយើងទៅនេះសោះពួកយើងជាជាឆ្លាជួយយកណាយើងយកប្រើប្រាស់ហើយប្រើប្រាស់តែទឹកភ្លេចតែខ្ញុំមិនបន្សល់ឲ្យយើងយកទៅគាត់ទៅលោកឯងបាទណាយបងបងបងបានអានសោះបានប្រគេនចង្ហាន់ប្រសងណាប្រចាំ
ាំខែចាំអីហ្នឹងម្សាក់ណាបានយោមយោមតាមបងស័កកំពុងលីងកំពុងអីតែផ្សេងផ្សេងទៀតសំសំទៅបានមួយថ្ងៃសំសំទៅបានមួយថ្ងៃហ្នឹងហើយយោមចឹងកើតទៀតហ្នឹងយើងរៀនលម្បាហើយបងធ្វើបន់យោមហ្នឹងធ្វើបន់តាមវិធីយោមតិចក៏ដោយច្រើនក៏ដោយមិនរត់មិនអីទេតាមវិធីមិនគេមិនក៏បោយដាច់ដើម្បីជាធម៌សម្បត្តិរបស់យើងទៅកាន់មុខទៅទៀតដល់ចាប់បានចាយន្តោពុទ្ធិយមូលេសាក្ឆានំនំវត្តនោអេវံវံវិជយោអោជិយសជិយមេនិអបរាជិតបលង្កេសិសេវតវិបោខរេអវិសេកេសាបពតិអនង្គិអបតវមោទទសនាខតាសម្យាកលសុភភេតានសហតតានសកណោសមហតាចសយតានំមចារៃសវតិកណានកាយកម្មាវិជាកម្មវតិអកេណានវតិអកេណានមនោកម្មាបណិតិតេវតិអកេណានវតិអកេណានិកាវាតលបន្តតេវតិអកេណេសัพពីតិយោអិវៃចនសាបតោខាសាបភយោសัพរោគោវិនាសតមេតេវវេអន្តរាយោសខៃតិកេយកោវាភិវេតនសៃលេសមេចាំវតិវចាយនោចតារតាវិវត្តនៃអាយុបានសុខံពលានតោគុណដែលនិយាយThank you.
ាអស់ហើយបងអស់ហើយបងអស់ណាអមចាដាក់អត់ហើយដាក់អីបានដាក់ទៅជិះហ៎មកជិះរូបជិះភ័យឯងឡើងរៀបទៅឲ្យវាគ្រាន់តែលើកដាក់សិនតើនេះគាត់លើកដាក់សិនតើភ័យឯងលាករៀបអូនឯងដាក់មុខនងសិនណាតើអូនចាំនេះសិនចាំរៀបអង្គឲ្យសិនដាក់មុខនងសិនណាឈូសប៉ាន់ឡើតើអូនមើលប៉ាន មិនមកទេញោមជីអាហ្នឹងខ្លះទៅជីល្មោខ្លះទៅល្មោជីតាមក្រោយតិចតិចទៅគូយន់នៅមុខទៅខន់ល្មោយើងមកឲ្យដែរគ្រូដាក់ល្មោយើងមកមួយទេអីទេល្មោយើងអាក្រោយហ្នឹងដាក់ប្រឡងបាន2ដែរអីម៉ាល្មោអំភៈដាក់ប្រឡង2ពីក្រោយទៀតទៅបានណាបានណាអានោះចង់ហើយបាទនេះអូយញោមណានៅបឹងវស្សាគាត់ម្នាក់ឯងជីល្មោទៅដាក់ល្មោទៅគាត់សួរលើកអឺឈប់ទៅអញ្ចឹងយើងលើកមើលលើកទៅបឹងណា
Thank you.